Oh man. Wow, nhóm dễ chơi đó nhỉ. Chẳng. Ôi xuống rồi, baby. Bro, ui, thật chi, nên ác nè, nhóm, dây bảo nhóm quận chân đài quận mỡ sao chứ bảo thể tăng vì nhóm bị khmer màu cái, ui, chúng ra hai của mấy nhóm mà nó smart nó bắt nó xong lên quận, ui, tới chứ xong lên cũng sát nó xong lên quận, nhưng ta xong lên cái ta, ô bọt này, tôi trên cái ba làm tích máu lăng, nhóm nó trong thật chi, mà nó trong sát tập này bảo đấy năng. Rung lăng, thời ngày đã trong bàn cá, tại phần này dây bàn ngô ngang, đúng mình mưa mình khơi chơi, còn nơi tại sầm bay chơi, trái mắt tôi đang đứng cái đây, dây con lên bàn đây chơi. Oh my god. Wow. Oh my god, bro. Oh, yum. Reaction. Oh, bob này him. Oh, nên ác này sorry, mình tên yum tụm lại tập này bạn ơi. Nhiều lông bông cây có sợi nhỉ? Oh my god, bro. Oh man. Wow, nhóm dễ chơi phải nói nè. Oh bro, you did a good job man. Bữa nhưng mà đang vậy mấy chứ phụ trong dây chuyền nên anh không biết thân nên anh không biết mẹ rằng muốn về dừng khán chung bộ quan du. Sorry. I can do it. Yeah, chop some of them, but that'd be touching feet. ក៏ក៏ស្លាប់ពីទៅមានអំឡៃចុះខួរដោយគេដឹងថ្ងៃនេះខ្ញុំចាំមិនស្រីមានន័យញ៉ាំញីថាចាញ៉ាំជួយយាយមិនឃ្លានទេតែទីបុនខ្ញុំចិនក៏ដល់នឹងខ្លាចចៅស្រីឃ្លានទៅរៀនមិនទាន់គេចាំមិនដល់ផ្លេចទៅបីជានៅក្មេងយាយធ្លាប់មើលថែថាថ្នមបលែងលេងអង្គុយវាយមុខតែគូនេះខ្ញុំដេកគ្មានពេលឲ្យខ្លួនណៃសំបីនោះដែលភ្នេះមិនបានប៉ុន្មានជ័យក៏ចៃថាតែខ្ញុំមិនទាន់ដឹងថាស្រុកនឹងជាអី ឃើញ ទុំ សរ បែ សរ អង្គុយ ជុំ ញុំ សួរ មក ថា គេ ជុំ លេត ធ្វើ អី ឲ្យ យាយ ជី ដង ធ្លាប់ លេង អញ ច្បាញ់ នោះ ទោះ បី យាយ ឈឺ យាយ ឃ្លាន មិន ដែល ទាំង ហ៊ាន នឹង មាត់ ក៏ មាន លុយ ទិញ ទូច ឲ្យ ចៃ កុំ ប្រាំ អ្នក ណា ថា យាយ ឲ្យ សល តែ រូប ថត ឲ្យ កូន ចៅ ចង់ ចាំ ជា នោះ សា ចុំ ក្រោយ Yes, bên đầm niên bị thi bọn ấy mùi ở nhà bên này nè. Thì dưỡng chẳng gì hãy à rong dưỡng vì nó khơi đó rồi không ai nó khơi cả chụp chung rút ra bảo chứ. Oh man, bên miền bị thi bọn kê chụp chung cho chân nam cho ấy nè. Nhưng
លុយសម្រាប់ទឹកភ្នែកខ្ញុំនិយាយមែនអ្នកខ្ញុំ for real អូវ៉ាវបទនេះថាឈីងខ្ញុំម្ដងខ្ញុំឃើញអ្នកទាំងគេជួងជួងមកវិញដោយសេចក្ដីសុខដោយគ្រួសារយ៉ាងពីមុនចៅចង់បួននឹងមុំភ្លើងត្រាប់សំពែដល់បាត់ជើងលុបលៀងបាត់ទៅចៅធ្លាប់ធ្វើឲ្យយាយហត់ចិត្តចេះសុំខមាទោសកូនសំពែពីចាំងាយតែរូក៏បានចាញ់ជាងមិនបាននៅបើថែកាយ Hope you do in sorry កូនខ្ញុំនៅផ្ទះយើងសុំទោសដល់កូននេះបើហើយចាញ់ពីផ្ទះមកធ្វើកាប្រុងវិញព្រោះតែចាំយកជ័យវិលវៃជួបផ្ទះយើងនឹងរឿងពីគ្មានងើបពីដំណេកតាជួយចែកលែងស្ងាត់ទៅពេលនេះយាយរូច្រើនស្ទីមើលពីខ្នៃសាមដូចខ្ញុំនៅផ្លេចហាមប្រចាំម្នាក់នេះឯកាយរលីបាន់ដូចជាប្រន់ខ្ចាំដែលស្រាំញញឹមកប់ជ្រើក្នុងបេះដូងហើយរូបភាពដែលជាប់នឹងកែវភ្នែករាប់ឆ្នាំរាប់ខែក៏នៅមិនសាបសូន្យនៅដែលអង្គនៅឃើញបត់នេះវាមានលះពីបត់ចម្រៀងខ្ញុំមិនដឹងនិយាយមិនវ៉ាវវាមានសំឡេងខ្លុយសំឡេងអីអន្លង់លោចលីរិករបស់គាត់វាធ្វើឲ្យខ្ញុំសម័យឃើញអារូបភាពទាំងអស់ហ្នឹងអូ my god ខ្ញុំនិយាយត្រង់ម្ដងទៀតខ្ញុំនៅតែអត់គួរឲ្យជឿថាVanno គាត់អាចធ្វើបានប៉ុណ្ណេះព្រោះសំឡេងរបស់គាត់កាចមែនទែនខ្ញុំមិននឹកស្មានទេហើយបើ LongBunn ខ្ញុំអត់សូវ surprise ដែរដោយសារតែគាត់ធ្លាប់មានអាបត់ឆាលហូតឆាលអីរបស់គាត់ហ្នឹងវាអញ្ចឹងហើយខ្ញុំធ្លាប់ស្ដាប់ទៅវាសំឡេងគាត់វាត្រូវអានិយាយអាបត់ចម្រៀងដែរនៅអតីតកាលច្រើនស្ដាប់ទៅគឺលយអានេះនិយាយត្រង់ So yeah លីងខាងលើខ្ញុំដាក់បត់នេះទៅអ្នកអស់គ្នាគិតមិនដែរបើទីសេងមែនអង្គរដ៏ប្រណិតផលិតដោយកសិករខ្មែរលាយជាមួយស្រូវសាលីបេលីកម្ពុជាឈ្ងុយរបាយស្ដាច់ហបអាលម៉ង់ចម្រាញ់បានដំណក់ទឹកអាប៊ីអាប៊ីបេស្រស់ដំបូងគេ